តែមួយក្នុងចំណោមពីរចា៎ហើយមួយទៀតបើយើងមើលទៅលើស្ត្រីដែលក៏បម្រើការនៅក្នុងខ្សែពលកម្មនៅក្នុងសង្គមខ្មែរគឺមានចំនួនច្រើនណាស់ក៏ប៉ុន្តែយើងឃើញថាស្ត្រីកំពុងតែត្រូវបានគេកេងចំណេញទាំងផ្នែកកម្លាំងពលកម្មទាំងផ្នែករាងកាយជាពិសេសស្ត្រីដែលនៅសេវាកម្មចា៎ដូចជាអ្នកសរសៃសាប៊ីឬមួយក៏ស្ត្រីដែលក៏បម្រើនៅក្នុងវិស័យកាស៊ីណូជាដើមនៅពេលដែលក៏បម្រើការនេះគឺខ្ញុំទៅបេះបាត់មានមានមានរាងកាយរបស់គាត់ចា៎ហើយនៅពេលដែលគាត់មានមានអញ្ចឹងស្ត្រីទៅបដងជាមួយនឹងតកាយតកាយគឺគេនិយាយថាម៉េចយើងបានលុយមកពីភ្ញៀវអញ្ចឹងយើងសង្ងំទៅបើសិនជាឲ្យតកាយទៅរោរឿងភ្ញៀវរោរឿងអត់បានទេព្រោះភ្ញៀវទៅយកលុយមកឲ្យយើងបើភ្ញៀវមិនឲ្យលុយយើងទេគឺយើងអត់បានប្រាក់ខែទេចា៎អញ្ចឹងស្ត្រីដែលទទួលបានប្រាក់ខែតិចតួចពីការងារហ្នឹងគឺត្រូវទ្រាំឲ្យគេបៀតបៀនរាងកាយចា៎ហើយការដែលតកាយគាត់បានផលប្រយោជន៍រាប់លានគឺគាត់កេងចំណេញទៅលើរាងកាយរបស់ស្ត្រីតាមរយៈការងារហ្នឹងឯងចា៎ហើយអញ្ចឹងយើងសួរថាបញ្ហាហ្នឹងធំទេហើយយើងយកបបាត់អំពើហឹង្សាលើស្ត្រីឬមិនបានបើសិនជាយើងអត់ទទួលស្គាល់ការពិតបែបហ្នឹងចា៎ហើយការដែលយើងយកបញ្ហាមកនិយាយមិនចាំមិនមិនមែនទេថាយើងត្រូវប្រឈមថាកម្ពុជានឹងត្រូវអាប់អោនមុខទេយើងមើលតួលេខរបស់ពិភពលោកដែលគេធ្វើការសិក្សាអំពីឬអនុម័យអំពីវិស័យសមភាព gender នៅទូទាំងពិភពលោកគឺបើនិយាយទៅកម្ពុជាយើងក្នុងចំណោម138ប្រទេសយើងជាប់តែ9ជាងអញ្ចឹងអាតួលេខអស់ហ្នឹងគឺបង្ហាញនៅកណ្ដាលវាលហើយហើយយើងមិនចាំបាច់ចូលយើងចាំនិយាយថាតំបីស្នាប់ចូលយកជាអេមកបិទបិទអាចិតណាចឹងនិយាយថាយើងបង្ហាញការពិតទៅហើយយើងទទួលស្គាល់ការពិតទៅដើម្បីយើងអាចធ្វើការលើរឿងទាំងអស់គ្នារួមគ្នាសហការរបស់អ្នកពាក់ព័ន្ធហ្នឹងហើយក្នុងឱកាសនេះដែរយើងខ្ញុំក៏សូមចូលរួមសាទរដែរនៅក្នុងសេចក្តីថ្លែងការណ៍ដែលពួកយើងរៀបចំនេះគឺយើងទទួលស្គាល់អំពីជាសញ្ញាដឹកនាំរបស់សម្ដេចដោយតែគាត់មានប្រសាសន៍នៅក្នុងទីវិនិយោគអន្តរជាតិថ្មីថ្មីហ្នឹងលោកក៏បានទទួលស្គាល់ដែរថាមើលទៅយើងឃើញថាគាត់មានឆន្ទៈនៅក្នុងការលើកកម្ពស់ឬក៏ដាក់សិទ្ធិការលើកបំបានអំពើសារស្ត្រីជាខ្លាំងព្រោះគាត់បានមើលឃើញថាកំពុងចន្លោះរវាងទទួលពាក់ព័ន្ធរបស់ដែលទទួលបន្ទុកការងារហ្នឹងគឺគាត់អញ្ញាធម៌ដែលពាក់ព័ន្ធហ្នឹងគឺគាត់ធ្វើការអត់ទាន់បានគ្រប់ជុំជ្រោយទេបើមិនជិះគាត់ធ្វើការបានសកម្មជាងហ្នឹងគឺបញ្ហាស្ត្រីគឺបានដោះស្រាយបានល្អជាងហ្នឹងចា៎អញ្ចឹងគាត់ឃើញកំពុងចន្លោះបែបនេះគឺគាត់បានអនុសាសន៍មួយចំនួនឲ្យជាពិសេសគឺឲ្យទទួលពាក់ព័ន្ធហ្នឹងឯងមានការជុំជុំតាមយោបល់របស់ស្ត្រីហើយដល់មួយឆ្នាំ2 3ដងបើសិនជាប្រទេសកម្ពុជាយើងមានបញ្ហាកាន់បែបនេះគឺយើងអាចធ្វើការជាមួយគ្នាបានល្អមែនទែនហើយតាមពិតនៅតាមគំសង្កាត់គឺមានការជុំជុំបែបហ្នឹងជាតាមក្របខណ្ឌគឺត្រូវមានការជុំជុំបែបហ្នឹងប៉ុន្តែកន្លងមកមានឆក់ល្បែងច្រើនណាស់អត់ទៅបានស្ដាប់យោបល់របស់ស្ត្រីឬក៏មានវេទិកាអីជុំជាមួយស្ត្រីសិក្សាពីដំណើរការរបស់ស្ត្រីអីអត់ទៅមានទេអញ្ចឹងហើយបានយើងឃើញថានៅតាមខណ្ឌការគំសង្កាត់អីអញ្ចឹងអត់ទៅមានលើកបញ្ហាស្ត្រីហ្នឹងដាក់ជាបញ្ហាអធិភាពទេហើយនៅតាមក្រសួងពាក់ព័ន្ធតែអញ្ចឹងដែរតែយើងបានឱកាសក្នុងការជួបគ្នាប្រមាណដងហើយការស្ដាប់សម្លេងរបស់ស្ត្រីទៀតសោតវាមិនមែនគ្រាន់តែការឡើងក្នុងរូបភាពនៃការប្រជុំទេពេលខ្លះការដើរក្បួននេះដែលស្ត្រីលើកឡើងពីតម្រូវការអធិភាពនេះគឺជាឱកាសមួយដែលយើងជាក្រសួងពាក់ព័ន្ធនឹងអាចទទួលស្ដាប់នៅបញ្ហារបស់ស្ត្រីហើយគាត់បានធ្វើការសិក្សាស្រាវជ្រាវរួចហើយគាត់គ្រាន់តែលើកមកឲ្យយើងមកដល់កន្លែងហើយអញ្ចឹងវាជាការងារស្រួលណាស់ដែលធ្វើឲ្យយើងអាចយកអធិភាពទាំងអស់ហ្នឹងមកធ្វើខាងការអធិភាពក្នុងការឆ្លើយតបចា៎ព្រោះបើអញ្ចឹងទេយើងធ្វើរឿងច្រើនមែនទៅសួរមួយគឺគាត់រវល់ខ្លាំងណាស់ប៉ុន្តែវាអត់ឆ្លើយចំបញ្ហារបស់ស្ត្រីចា៎អញ្ចឹងបើសិនជាយើងបានបើកឱកាសបើកបេះដូងស្ដាប់គ្នាហើយយើងកុំខ្វល់ពីជាមួយនឹងផ្នែកអ្នកចិត្តខា
ិចចាយើងធ្វើការលក្ខណៈក្រុមគ្រួសារយើងសង្គមរួមនីចាដោយការស្ដាប់គ្នាទៅវិញទៅមកហើយរួមគ្នាដោះស្រាយបញ្ហាគឺវាជាការល្អចាអរគុណបងសុំកន្លងទៅខ្ញុំបានសុភាពតាមខ្ញុំអ្វីខ្ញុំសូមចូលរួមសុភាពជាមួយនឹងមន្ត្រីរដ្ឋាភិបាលគាត់និយាយតែពីចំណុចវិជ្ជមានតែការមានមកលើស្ត្រីក្នុងប្រទេសយើងហ្នឹងប៉ុន្តែដល់ពេលខ្ញុំមកស្ដាប់ខាងបងបងលើកឡើងតែពីជាច្រើនគឺភាពអវិជ្ជមានដែលកើតឡើងចំពោះស្ត្រីក្នុងប្រទេសយើងអញ្ចឹងកន្លងមកថាភាពទីសង្គមស៊ីវិលក៏ដូចជាភាពទីខាងរដ្ឋាភិបាលក៏ធ្លាប់ជជែកគ្នាជួបគ្នាដើម្បីនិយាយគ្នាលើបញ្ហាហើយរកដំណោះស្រាយទៅវិញទៅមកហើយចាំបញ្ហាភាពទីអានេះធ្វើសន្និសីទតែភាពទីនោះក៏ធ្វើសន្និសីទដែរនិយាយវាថារកត្រូវនឹងខ្លួនអញ្ចឹងអញ្ចឹងមានកន្លងមកក៏មានការជួបបាច់លើកឡើងជាដំណោះស្រាយអីចាំខ្ញុំអាចឆ្លើយបានថាខាងសហជីពយើងព្យាយាមលើកតាំងពីឲ្យមានការប្រជុំរវាងក្រុមស្ត្រីផ្សព្វផ្សាយសាធារណៈដែលជាសេវាសំខាន់ហ្នឹងមានទាំងអ្នកការអូខេហ្នឹងជួបជាប្រចាំហ្នឹងកន្លងមកយើងមានគម្រោងមួយគេហៅថាគម្រោងសវត្ថិភាពទីក្រុងសម្រាប់ស្ត្រីអញ្ចឹងយើងធ្វើឲ្យមានការប្រជុំជាប្រចាំខែតាមតំបន់តាមសង្កាត់មួយមួយហើយយើងមានការលើកឡើងឲ្យក្រុមស្ត្រីផ្ទាល់ដែលគាត់ជាអ្នកធ្វើការហ្នឹងលើកឡើងអំពីបញ្ហាដែលគាត់កើតឡើងនៅក្នុងកន្លែងការងារហ្នឹងទៅដល់គណៈកម្មការផ្នែកទទួលខុសត្រូវផ្នែកស្ត្រីនិងកុមារហើយរួមទាំងអាជ្ញាធរដែរហើយយើងលើកឡើងហ្នឹងយើងឃើញថាមានការជជែកគ្នានឹងច្រើនហើយគាត់ក៏ទទួលស្គាល់ថាចន្លោះប្រហោងរបស់គាត់នៅក្នុងការធ្វើការដែរហើយស្ថានភាពមួយចំនួនក៏យើងយល់ដែរអំពីបញ្ហាថាឧទាហរណ៍ថាស្ថានភាពអ្នកធ្វើការងារពេលយប់ហើយពេលមានបញ្ហាអំពើហិង្សាពីអតិជនក្រុមគាត់នឹងពិបាកនៅក្នុងការចេញមកអន្តរាគមន៍ឲ្យទាន់ពេលវេលាហើយគាត់ក៏ទទួលស្គាល់ដែរក្នុងនោះក៏ថាពេលខ្លះភាពច្រើនដោយសារតើតកែហាងឬក៏ម្ចាស់ការ៉ាអូខេកន្លែងសហគ្រាសសេវាកម្មកំសាន្តហ្នឹងសុទ្ធតែអ្នកមានអំណាចមានអង្គរៈមានសន្តិសុខមាននៅទីនោះហើយគាត់ត្រឹមតើជាអ្នកទទួលខុសត្រូវនៅក្នុងផ្នែកឃុំសង្កាត់ហ្នឹងពិបាកនៅក្នុងការបច្ចេកជាមួយគេឬក៏អត់មានឥទ្ធិពលគ្រប់គ្រាន់នៅក្នុងការបច្ចេកជាមួយគេអញ្ចឹងវាមិនយើងមិនមានទេកន្លងមករហូតដល់យើងមានជាវេទិកាធំៗយើងអញ្ជើញពីស្ថាប័នពាក់ព័ន្ធជាពិសេសយើងធ្វើការជាមួយនឹងក្រសួងកិច្ចការនារីក៏យើងស្បដាក់និស្សិតអញ្ជើញហើយលោកជំទាវពុកជួបខ្លួនឯងដែលគាត់ធ្វើការខាងផ្នែកទប់ស្កាត់អំពើហិង្សានិងការជួញដូរមនុស្សហ្នឹងក៏យើងធ្លាប់បានអញ្ជើញគាត់មកចូលរួមហើយគាត់បានស្ដាប់គាត់បានលើកឡើងពីសំណើគាត់ថាគាត់ទទួលស្គាល់អំពីចំណុចខ្វះខាតហើយគាត់ពេញចិត្តនៅក្នុងសកម្មភាពបោះសង្គមស៊ីវិលដែលបានធ្វើកន្លងមកពាក់ព័ន្ធទៅនឹងចូលរួមមិនឈប់អំពើហិង្សាមកលើស្ត្រីហើយពេលនោះគាត់សាសតតច្រើនហើយគាត់មានការជជែកគាត់ថារវល់មែនតើប៉ុន្តែដោយសារលើរឿងស្ត្រីគាត់សុខចិត្តចំណាយពេលវេលាញែកខ្លួនគាត់នឹងមកចូលរួមសកម្មភាពរបស់ពួកយើងហើយជាការប៉ັດយើងនៅក្នុងសន្និសីទកខ្សែរបស់យើងនេះហើយក្នុងសេចក្តីថ្លែងការណ៍របស់យើងនេះក៏យើងនិយាយអំពីភាពវិជ្ជមានរបស់រដ្ឋាភិបាលកន្លងមកដែលលោកជាយាមឆន្ទៈនៅក្នុងការកាត់បន្ថយអំពើហិង្សានៅក្នុងកន្លែងការងារក្តីទាំងនៅក្នុងសហគមន៍ក្តីប៉ុន្តែយើងនៅតែនិយាយអំពីអវិជ្ជមានអញ្ចឹងព្រោះបើយើងនិយាយពីវិជ្ជមានទៅសារួចហើយប៉ុន្តែយើងចង់បន្ថែមអ្វីដែលជាតម្រូវការចាំបាច់បន្ថែមទៀតព្រោះដោយសភារីឬក្រុមការងារយើងមើលឃើញថារដ្ឋាភិបាលលោកធ្វើច្រើនប៉ុន្តែហេតុអីក៏នៅតែនិយាយអំពីភាពអវិជ្ជមានចឹងយើងធ្វើការជាមួយនឹងកម្មកតផ្ទាល់សហគមន៍ផ្ទាល់អ្នកងាររងគ្រោះដែលផ្ទាល់សេវាកំសាន្តផ្ទាល់ចឹងយើងឃើញថាពួកគាត់ត្រូវការចំណុចបន្ថែមទៀតឧទាហរណ៍ដូចជាមតិសហគមន៍ទៅរកកថាមតិសហគមន៍នោះគឺនិយាយពាក់ព័ន្ធទៅនឹងក្រមអ្នកធ្វើការនៅខាងផ្នែកសេដ្ឋកិច្ចក្រៅប្រព័ន្ធតែរាជរដ្ឋាភិបាលក៏លោកបានធ្លាប់និយាយហើយ
ពីខាងក្រសួងកិច្ចការការមុនយើងធ្វើសំយើងធ្វើកិច្ចពិគ្រោះយោបល់ជាមួយនឹងក្រុមស្ត្រីថៃជា200អ្នកដែរនៅកម្ពុជាណាដែលរៀបចំដោយអង្គការ Oxfam ក៏បានជួយអ្នកពាក់ព័ន្ធចូលមកនោះយើងបានស្ដាប់ថាក្រុមស្ត្រីពិតជាត្រូវការមតិសង្គមឬក៏ទៅរួមប្រថាសម្រាប់កម្មករអ្នកធ្វើការសេដ្ឋកិច្ចក្រៅប្រព័ន្ធនោះព្រោះយើងឃើញថាតម្រូវការពួកគាត់ពេលគាត់ទៅលក់លៀសធ្វើការនៅតាមចានខ្នល់នោះគាត់ត្រូវស្ពាយកូនគាត់ត្រូវដាក់កូននៅក្នុងធុងអីនោះយើងឃើញរូបភាពបែបនោះគាត់លើកឡើងនៅក្នុងសន្តិសុខខ្សែលើកឡើងនៅក្នុងកិច្ចពិគ្រោះយោបល់ចឹងយើងឃើញថាតម្រូវការរបស់ពួកគាត់បែបនឹងបញ្ហារបស់ពួកគាត់បែបនឹងហើយទៅរកកថានឹងក្តីយើងឃើញក្បត់ច្បាប់ការងារបង្កើតឡើងតាំងឆ្នាំ1997ប៉ុន្តែសក្តានុពលអស់មិនទាន់មានការបង្កើតលើទៅរកកថាឬក៏ឆ្លើយតបទៅនឹងតម្រូវការរបស់ស្ត្រីទេយើងឃើញថាកម្មករមួយចំនួនអត់ដឹងថាច្បាប់ការងារមានចែងជាក់លាក់អំពីស្ថានភាពរបស់កម្មករនៅចិត្តជាស្ត្រីទៅទៀតចឹងយើងឃើញបញ្ហាជាច្រើនដែលនៅខ្វះចន្លោះប្រហោងយើងជាអ្នកជួយបំពេញនៅចន្លោះប្រហោងរបស់នៅចាអរគុណខ្ញុំចង់បំពេញបន្ថែមទៅនឹងអ្វីដែលផលលីនបានលើកឡើងហើយចង់ស្នើថាការដែលយើងសួរសំណួរទៅភាសាដែលប្រើគឺសំខាន់ដែរព្រោះអូនស្រីលើកឡើងថាអូក្រុមសង្គមស៊ីវិលធ្វើលើកតែអវិជ្ជមានយកត្រូវរៀងខ្លួនដល់ពេលខាងរដ្ឋាភិបាលលើកតែរឿងវិជ្ជមានយកត្រូវរៀងខ្លួនខ្ញុំគិតថាភាសានេះអាចនាំឲ្យមានការយល់ច្រឡំខ្លះដែរពីព្រោះសង្គមស៊ីវិលយើងអត់មានមិនមែនជាស្ថាប័នមួយដែលធ្វើការដើម្បីប្រកួតប្រជែងជាមួយរដ្ឋាភិបាលទេយើងអត់ទៀមទាត់ត្រូវទេយើងជាកញ្ចក់នៅក្នុងការឆ្លុះបញ្ចាំងអំពីអ្វីដែលជាចំណុចខ្វះខាតហើយក៏ជាដៃគូក្នុងការធ្វើការដើម្បីអភិវឌ្ឍនិងគាំពារដល់សិទ្ធិស្ត្រីផងដែរហើយបញ្ហាដែលបានលើកឡើងគឺមានច្រើនស្រាប់ហើយហើយខ្ញុំគិតថាយើងក៏បានលើកឡើងថាមុននឹងដែរថាបញ្ហាស្ត្រីគឺនៅតែជាបញ្ហាចម្បងចម្បងខ្លាំងមែនទែនហើយវាជាតួលេខដែលលើកឡើងដោយក្រសួងកិច្ចការនារីផ្ទាល់ចាគឺស្ត្រីម្នាក់ក្នុងចំណោម2នាក់ដែលធ្លាប់រៀបការក៏មានដៃគូស្និទ្ធស្នាលនឹងគឺទទួលរងអំពើហិង្សាហើយយើងគិតមើលថា50%នៃស្ត្រីទទួលរងនៅអំពើហិង្សានៅក្នុងគ្រួសារឬក៏ពីសំណាក់ដៃគូស្និទ្ធស្នាលតើអានឹងមិនមែនជាបញ្ហាទេឬហើយអានឹងនៅពេលដែលសង្គមស៊ីវិលយកទិន្នន័យរបស់ក្រសួងមកនិយាយផ្ទាល់ថាយើងជាអ្នកទៀមទាត់ត្រូវលើកតាមអំពីបញ្ហាវិជ្ជមានឬការពិតមិនមែនទេគឺយើងឆ្លោះមិនចាំងអ្វីដែលពួកគាត់បាននិយាយហើយហើយយើងក៏បានសាទរអ្វីដែលពួកគាត់បានធ្វើហើយយើងចង់ធ្វើការយ៉ាងជាមួយគាត់ទៀតចង់មែនតែនរងថ្ងៃហ្នឹងចង់ជួបចង់ពិភាក្សាចង់សហការក៏តែឱកាសនៅក្នុងការសហការមានកម្រិតដល់ឡើយនិយាយដោយត្រង់ទៅត្រង់មកចានៅមានកម្រិតនៅឡើយពីព្រោះពេលខ្លះកិច្ចពិភាក្សានឹងវាអត់មានអត្ថន័យពេញលេញទេយើងទៅចូលរួមបានត្រឹមតែស្ដាប់ប៉ុន្តែមិនបានបញ្ចេញចាមិនបានបញ្ចេញមតិយោបល់អីទេឧទាហរណ៍ដូចជារឿងថ្ងៃទៅចរចាថ្ងៃមុនអញ្ចឹងទៅដល់បានអង្គុយស្ដាប់ហើយប្រាប់ថាសម្រាប់បែបហ្នឹងហើយអត់ឲ្យធ្វើទេហើយសម្រួលកំហែងឲ្យយើងទៀតចាអញ្ចឹងអានឹងតើជាការសហការក្នុងរូបភាពបែបណាហើយនិយាយទៅដូចអាយ៉ៃឆ្លើយឆ្លងអញ្ចឹងសង្គមស៊ីវិលថាចង់សហការណាចង់ជួបណាចង់ចរចាណាហើយដល់ពេលខាងតំណាងលោករាជរដ្ឋាភិបាលលោកថាហើយគុំមិនគុំមិនមកចរចាចាំបាច់និយាយសាធារណៈចាំបាច់ដើរពួនចាំបាច់សន្សិទ្ធកសែតអីមកជួបមកដល់ពេលគ្នាទៅជួបសំឡុតគ្នាមិនឲ្យគ
្នាមានឱកាសនិយាយតើអានឹងជាកិច្ចសហការបែបណាខ្ញុំគិតថាអានឹងនៅទីនេះយើងអត់ចង់ប្រកួតប្រជែងអត់ប្រណាំងអីទេព្រោះយើងមិនមែនជាគូប្រកួតទេយើងមើលឃើញខ្លួនយើងជាដៃគូសហការហើយយើងមើលខ្លួនឃើញខ្លួនយើងជាកញ្ចក់ដើម្បីឆ្លុះបញ្ចាំងអំពីបញ្ហាចាសូមអរគុណអឺស្រីបើសិនកាពីហោខាងក្នុងការស្រីរបស់យើងបើសិនជាអញ្ញាមួយរបស់តែគេហើយហើយតើអ្នកស្រីយើងអងរំខឹងនៅតែហើយអឺខ្ញុំនៅតែមានភាពវិជ្ជមានចំពោះចំហរបស់រាជរដ្ឋាភិបាលពីព្រោះដូចយើងបានទាំងអស់គ្នាបានដឹងហើយប្រសាសន៍របស់សម្តេចនាយករដ្ឋមន្ត្រីដែលជាប្រមុខរាជរដ្ឋាភិបាលគាត់បានស្នើឲ្យអាជ្ញាធរក្រសួងពាក់ព័ន្ធសហការជាមួយអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋដើម្បីធ្វើយ៉ាងម៉េចលើកកម្ពស់សិទ្ធិនារីលុបបំបាត់អំពើហិង្សាលើស្ត្រីហើយបើទោះបីជានៅក្នុងការចរចាកាលពីថ្ងៃនោះខាងតំណាងសាលារាជធានីបានបដិសេធដាច់ខាតថាមិនអោយក្រុមរបស់ក្រុមស្ត្រីធ្វើការដាល់ពួនដោយសន្តិវិធីអហិង្សាសកម្មទេប៉ុន្តែខ្ញុំនៅតែមានជំនឿថាពួកគាត់នឹងគ្រប់គ្រងទៅដល់ក្រុមស្ត្រីព្រោះយើងគិតថាបញ្ហាជាបញ្ហាស្ត្រីគឺជាបញ្ហារួមវាមិនមែនជារឿងរបស់ស្ត្រីទេព្រោះនៅក្នុងសង្គមខ្មែរយើងតំណដីស្ត្រីគឺ 51% ចា៎កលាស់ប្រទេសប្រជាជនកលាស់ប្រទេសហើយបើសិនជាប្រជាជនកលាស់ប្រទេសរបស់យើងនេះប្រឈមជាមួយបញ្ហាហើយគាត់ជាតំណាងរបស់រាជរដ្ឋាភិបាលគាត់អាចឈរមើលដោយអត់ជួយសម្របសម្រួលយកចិត្តទុកដាក់យ៉ាងមិនកើតហើយខ្ញុំគិតថាគាត់នឹងគ្រប់គ្រងដល់ពួកយើងកិច្ចការរបស់ពួកយើងពីព្រោះយើងធ្វើការដើម្បីគ្រប់គ្រងរាជរដ្ឋាភិបាលដើម្បីលើកកម្ពស់បញ្ហាសិទ្ធិស្ត្រីហើយសម្រាប់ពួកយើងទៀតសោតបើទោះបីជាមានចំហបែបនោះក៏ដោយយើងនៅតែប្រកាន់ចំហថាយើងអត់មានបានធ្វើអីខុសទេហើយយើងធ្វើនេះគឺដើម្បីសាទរទៅដល់កិច្ចខិតខំប្រឹងប្រែងរបស់ព្រមផ្ពងរបស់យើងជំនាន់មុនដែលជាស្ត្រីជាបុរសដែលគាត់ខំខ្នះខ្នែងមែនទេដើម្បីលើកកម្ពស់សិទ្ធិស្ត្រីធ្វើការដើម្បីធ្វើឲ្យសង្គមជាតិរបស់យើងមានការរីកចម្រើនរហូតដល់ពេលនេះហើយនេះគឺជាអីដែលយើងជាក្មេងជំនាន់ក្រោយត្រូវតែបន្តធ្វើហើយដើម្បីឲ្យក្មេងជំនាន់ក្រោយក្រោយទៀតគាត់នឹងបន្តធ្វើទៀតហើយបន្ថែមលើនឹងដែរអាបញ្ហាដែលយើងលើកឡើងនេះគឺយើងសម្រាប់ពួកយើងគឺយើងគិតថាជាការជួយទៅដល់រាជរដ្ឋាភិបាលវិញទេដើម្បីឲ្យព្រោះបញ្ហាទាំង7នេះគឺជាបញ្ហាដែលសម្រួលមកហើយជាតម្រូវការរបស់ស្ត្រីដែលគាត់នៅមូលដ្ឋានហើយកំពុងតែជួបប្រទះជាក់ស្ដែងទៅប្រកបបើសិនជារាជរដ្ឋាភិបាលគាត់សហការសម្របសម្រួលហើយយកចិត្តទុកដាក់ស្ដាប់នៅបញ្ហាទាំងអស់នេះអញ្ចឹងអាការដោះស្រាយបញ្ហាក៏វានឹងបានរលូនហើយនឹងបានមានប្រសិទ្ធភាពផងដែរចា៎អរគុណចា៎ចា៎សង្ឃាបជាសុវត្ថិភាពស្ត្រីសុវត្ថិភាពស្ត្រីតាមពិតទៅស្ថានភាពស្ត្រីគឺមិនដែរល្អទេហើយអាចនៅពេលដែលសង្គមមានការអភិវឌ្ឍស្ត្រីក៏អាចប្រឈមនឹងការបៀតបៀននៅអំពើហិង្សានិងការប្រវាយកាន់តែខ្លាំងឡើងនេះជាមានចាស់តែនៅលើពិភពលោកតែម្ដងហើយអញ្ចឹងហើយបានយើងឃើញប្រទេសនៅអឺរ៉ុបទោះបីជាជឿនៅយ៉ាងនេះក៏ដោយបញ្ហាស្ត្រី
ៅតែធ្ងន់ធ្ងរហើយគេគាត់ធ្វើការលើហ្នឹងបន្តែទៅជើងខាងណាហើយអញ្ចឹងរមោប្រទេសយើងទៀតអញ្ចឹងយើងមើលពីជាក់ស្ដែងនៅតាមសារព័ត៌មានអូនអូនហើយបងឯងស្ថានភាពព័ត៌មានអីតើស្រាប់អីឃើញហ្នឹងមួយថ្ងៃមួយថ្ងៃគឺយើងទទួលបានការរាយការណ៍អំពីអំពើហិង្សានៅស្ត្រីជាបន្តបន្ទាប់រំលោភសម្លាប់ចា៎ករណីស្ត្រីនៅកន្លែងសេវាកំសាន្តហើយគាត់ទៅគេងគាត់មិនទៅវាយគាត់ចាចាហើយបងប្អូនខ្លះមិនមែនថាគាត់ជាប្រជាពលរដ្ឋសាមញ្ញទេបងប្អូនខ្លះគាត់ជាចាមានសក្តានុពលមានតួនាទីនៅក្នុងរាជការទៅទៀតហើយជាគំរូមួយដែលអត្រាមែនតើការដែលយើងជាមន្ត្រីរាជការធ្វើទៅធ្វើបែបនេះចាហើយជាអ្នកអនុវត្តច្បាប់ទៅទៀតទេខ្លះចាហើយអាហ្នឹងវាប្រឈមខ្លាំងណាស់ព្រោះអ្នកអនុវត្តច្បាប់ហើយបំរើអំពើហិង្សាអញ្ចឹងសួរថាតើអាការរបស់ច្បាប់ធ្វើមិនមានសភាពការតែអញ្ចឹងវាត្រូវមានចំណាត់ការខ្លាំងដែរជាបន្តដែលត្រូវតែដោះស្រាយដើម្បីផ្លិតបន្តឹងគេហៅថាតង្វើរបស់អ្នកបំរើចាអញ្ចឹងដោយសារការអនុវត្តច្បាប់កុំអោតអាច្បាប់ហ្នឹងវាតែមានតម្លៃលើកណ្ដាស់ហ្នឹងចាបើស្វាសិតបើសិនជាមិនអញ្ចឹងទេគឺថាយើងមិនអាចរួមគ្នារំបានអំពើសារព្រៃបានអញ្ចឹងបើនិយាយជារួមមកវិញគឺថាបញ្ហានេះគឺធ្ងន់ធ្ងរហើយពេលខ្លះទៀតបើយើងនិយាយអំពីអ្នកធ្វើការតាមផ្ទះក៏ខ្លាំងដែរចាអញ្ចឹងយើងមើលដូចជាពួកគាត់ពេលខ្លះក៏មានការរំលោភបំពានលើភេទនៅតាមផ្ទះដែរហើយបើសិននិយាយពីពលករក្រៅប្រទេសទៀតថាទៅឆ្ងាយទៀតហើយគាត់នៅដាច់ចំណាយពីផ្ទះហើយទៅដល់មកគឺតែនៅផ្ទះគេពេលខ្លះជាជនខ្មែរយើងស្រីក៏ទៅចំណាក់ក៏នៅតាមប្រទេសជាជនខ្មែរនៅប្រទេសចិនហើយនៅម៉ាឡេស៊ីអីចឹងគាត់ទៅនៅតាមផ្ទះគេហើយទាំងនៅប្រទេសចិនឬក៏នៅហុងកុងអីចឹងឃើញអាគីគេពុះពុះហ៎ចាអញ្ចឹងបន្ទប់គេនៅទូចទូចមែនតែនចាអញ្ចឹងបើប្រជាជនគេនៅទូចទូចចឹងហើយគេយកយើងទៅនៅផ្ទះជាមួយគេយើងនៅកន្លែងណាទូចយើងគេនឹងកដៅកឡាបចឹងពេលខ្លះគេឲ្យយើងគេនៅប្រគុនគេដល់ទូចចិត្តហ្នឹងចាពេលយកខ្លះយើងគេនៅប្រគុនហើយបើថាពេលខ្លះទៅគេប្រគុនគេហ្នឹងគេអាចធ្វើខាងធ្នើឡើងលើបើអាប្រគុនចាំអង្គុយបន្តិចយើងគេនៅលើអាចាស់ធ្នើហ្នឹងទៅគឺស្ថានភាពបែបនេះហើយគេត្រូវមានករណីគេគេដកអត្តសញ្ញាណប័ណ្ណអីទៀតចាព្រោះគេឲ្យយើងការទៅប៉ាសពតចាហើយមានការរំលោភបំពានអីមិនដឹងថាយើងអាចមានអន្តរាគមន៍មិនបានអញ្ចឹងបានជាតម្រូវការដែលយើងលើកឡើងក្នុងញត្តិយើងគឺចង់ឲ្យក្រសួងការងារគាត់មានតំណែងច្បាស់លាស់ថាប្រជាពលរដ្ឋយើងទៅក្រៅប្រទេសហ្នឹងមានប្រមាណអ្នកហើយគាត់ទៅធ្វើការងារអីធ្វើនៅកន្លែងណាអាស័យដ្ឋាននៅកន្លែងណាឲ្យយើងតាមបានតែជាប់ពេលដែលគាត់ដូរទីតាំងអីឲ្យមានការអាប់ដេតទិន្នន័យចាស់ធ្វើបច្ចុប្បន្នបច្ចុប្បន្នភាពទិន្នន័យដែរបានច្បាស់លាស់ហើយទិន្នន័យអស់ហ្នឹងគឺត្រូវក្រសួងការបរទេសដែលគឺស្ថាបទូតអីដែលគាត់ធ្វើនៅការនៅប្រចាំប្រទេសហ្នឹងឯងគឺគាត់ត្រូវមានទិន្នន័យទាំងដែរព្រោះនៅពេលដែលស្ត្រីគាត់ជួបបញ្ហាមានត្រូវមានប្រព័ន្ធហតឡាញអីដែលគាត់អាចខលទៅបានអីចឹងទៅហើយអាចអន្តរាគមន៍បានភ្លាមភ្លាមចាព្រោះបើមិនចឹងទេគាត់មិនដឹងទៅណាទេចាដូចយកគាត់ទៅទុកចោលនៅក្រៅប្រទេសអញ្ចឹងអញ្ចឹងជាការដែលជួយសម្រួលបន្ថែមព្រោះរដ្ឋាភិបាលគាត់ជួយបង្កើតរោការងារឲ្យស្ត្រីយើងហើយក៏ប៉ុន្តែវាត្រូវមានយន្តការបន្ថែមទៀតដើម្បីជួយការពារពួកគាត់ដែរដើម្បីឲ្យគាត់មានសុខភាពល្អដែរចា៎បាទជាច្រើនគាត់សម្រួលការងារនេះគាត់ពេគាត់ចំណាក់ស្រុកណាបងចង់សម្ដៅយើងនេះគាត់ធ្វើការរបស់គាត់ឬក៏ធ្វើការរបស់គាត់ទៅក៏មានដូចការពីឯកជនមានដូចការងារប្រភេទដែរចាយើងកំណត់ទៅលើក្រុមពួកយើងដែលធ្វើការនេះគឺថាអ្នកធ្វើការនៅផ្នែកសេវាកម្មកំសាន្តដែលគិតថាគាត់ធ្វើការងាររោគគ្រូដែរគាត់ធ្វើការងាររោគគ្រូព្រោះគាត់ធ្វើការពេលយប់ហើយសេវាមកគាត់ធ្វើការជាមួយនៅអតិថិជនជាបរិយ
ហើយនៅភាគច្រើននៅម្ចាស់ហាងក្តីទាំងក្រុមហ៊ុនក្តីគេតែងតែគិតលើរឿងប្រាក់ចំណេញមុនមនុស្សមុនកម្មកតចឹងឯងបានយើងឃើញថាពួកគាត់មានសម្ពាធខ្លាំងតាំងពីអតិថិជនផងតាំងពីតកាយហាងផងតាំងពីក្រុមហ៊ុនផងហើយពេលគាត់មានបញ្ហាពេលខ្លះគាត់ទៅប្តឹងអាជ្ញាធរគេថាការងារយើងអញ្ចឹងវាត្រូវតែជួបបញ្ហាអញ្ចឹងរឿងធម្មតានៅប្រទេសកម្ពុជាហ្នឹងมันទទួលស្គាល់ការងារបកប្របផ្លូវភេទជាការងារទេករណីមានជាក់ស្ដែងហើយគឺមានអាជ្ញាធរហ្នឹងដេញចាប់គាត់ប្រផិតប្រភីងហ្នឹងរហូតដល់គាត់ភ័យស្លន់ស្លោធាក់ធ្លាក់ក្នុងទឹកស្លាប់ហ្នឹងឯងរហូតមកដល់ឥឡូវហ្នឹងក៏គាត់អត់ទទួលបាននៅភាពយុត្តិធម៌ពីករណីដែលគាត់ស្លាប់ហ្នឹងដែរចា៎ហើយទី2អត់ទី1ទៀតគឺអ្នកធ្វើការងារតាមផ្ទះទាំងអ្នកនៅក្នុងស្រុកក្តីទាំងអ្នកនៅក្រៅស្រុកក្តីយើងនិយាយថាកម្មករផ្សេងទៀតតំណាងតិចដែលមានច្បាប់ការងារគ្រប់ទាំងដប់តែដល់ពេលអ្នកធ្វើការងារតាមផ្ទះនៅក្នុងច្បាប់ការងារហ្នឹងគឺបានផាត់ពួកគាត់ចេញពីច្បាប់ស្តីពីការងារការពារទៅទៀតដល់ពេលជាក់ស្ដែងទៅតែមានករណីវាយវាយដំពីម្ចាស់ផ្ទះជនជាតិចិនទៅលើកូនក្មេងស្រីម្នាក់ទេតែរហូតដល់មានថាតាមរយៈបណ្ដាញសង្គមទៅទៀតមិនមែនតាមរាយការណ៍ពីអីតាមរយៈបណ្ដាញសង្គមហ្នឹងក៏មានអត្តពលហ្នឹងបានក្រសួងការងារចេញប្រកាសក្នុងការការពារអ្នកធ្វើការងារតាមផ្ទះប៉ុន្តែយើងបានអានហើយនៅវិភាគទៅលើប្រកាសទាំងអស់ហ្នឹងអត់បាននិយាយអត់ជាក់លាក់ឧទាហរណ៍ដូចជាស្ត្រីធ្វើការងារតាមផ្ទះពេលគាត់មានផ្ទៃពោះតើគាត់ត្រូវទទួលបានលក្ខខណ្ឌអីតែចង់បកកងណាយពេលមានផ្ទៃពោះម្ចាស់ផ្ទះគាត់ថាចងាយផ្ទះគាត់ឬក៏គាត់ថាបន្ទុកបន្ថែមទៅលើគាត់ទៀតគឺច្បាស់ជាប្រឈមគាត់ដេញគាត់ចេញអត់ទទួលបានការការពារទាំងការឈប់សម្រាកលំហែមានតិភាពទាំងនៅក្នុងច្បាប់ស្តីពីបានបេឡាជាតិរបស់សន្តិសុខសង្គមទៀតព្រោះនៅក្នុងបេឡាជាតិរបស់សន្តិសុខសង្គមនិយាយថាតើតែគាត់ហ្នឹងបងភាគទានជាប់លក់បាន9ខែចុះមកគេប្រឈមគាត់ពេលគាត់មានផ្ទៃពោះ4ខែហើយគេឈប់បង់ហើយគាត់ឆ្លងទន្លេគាត់មានអីការពារចាំគាត់ត្រូវរស់តាមយថាកម្មរបស់គាត់តាមត្រង់រស់តាមយថាកម្មហើយមួយទៀតគឺក្រុមអ្នកធ្វើការនៅផ្នែកសហគមន៍កសិករតែគាត់ត្រូវប្រឈមមុខទៅនឹងអ្នកដែលមានអំណាចមានតួនាទីនឹងទន្ទ្រានយកដីរបស់គាត់មានហៅថាអត់ចេះគ្រប់គឺយកដីរបស់គាត់រហូតឲ្យគាត់នឹងត្រូវបញ្ហាជួបប្រទះថាពេលគាត់មានបញ្ហាអស់បង់បាត់បង់នៅដីនៅផ្ទះមិនថាតែគាត់ទៅជួបបញ្ហាប៉ះពាល់ទៅដល់កូននៅក្នុងបន្ទុកគាត់នឹងត្រូវឈប់ពីការរៀនសូត្រទៅធ្វើការឬក៏អ្នកខ្លះត្រូវខំចាប់ចំណាក់ស្រុកទៅទៀតហើយរីឯអ្នកមួយទៀតយើងឃើញជាក់ស្ដែងនោះអ្នកធ្វើការនៅអ្នកប្រកបរបរអាជីវកម្មលក់ដូរតាមចានផ្លូវឬក៏ហៅថាអ្នកសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងគឺច្បាប់ផ្សេងៗហ្នឹងអត់ទាន់មានទីតាំងសម្រាប់ឲ្យគាត់លក់សម្រាប់ថាអ្នកធ្វើការប្រកបរបរលក់តាមចានខ្នល់អត់មានទីតាំងឲ្យគាត់ទេអ្នកខ្លះទៅត្រូវបក់បង្ខំចិត្តក្នុងការបង់ភាសីច្រើនហើយបើស៊ីហ្នឹងមិនដឹងថាអ្នកណាមកគាត់ត្រូវតែបងបើគាត់អត់បងទេគេតបកច្រែងគាត់បោះអីវ៉ាន់បោះគាត់តែគាត់មានទីមួយហ្នឹងត្រូវបោះបោះគាត់ចេញហើយអ្នកខ្លះទៅលក់បែបលតឆាលតអីវិញតាមចាំងខ្នល់ហ្នឹងទាបស៊ីគាត់ដែរបើអត់ទេបោះធុងតកគាត់ហើយគាត់ប្រហបានដល់ប្របាយើងឃើញស្ថានភាពទាំងអស់ហ្នឹងគឺជួបប្រទះទៅដល់ពួកគាត់ដោយសារតែយើងគាត់ថាមិនគួរថាគាត់ថាគាត់នៅក្រៅច្បាប់ឬក៏យ៉ាងម៉េចរដ្ឋាភិបាលនឹងឯងត្រូវបង្ខំចិត្តថាឬក៏មានឆន្ទៈខ្ពស់ក្នុងការដាក់ពួកគាត់បញ្ចូលនៅក្នុងផ្លូវច្បាប់ក្របខណ្ឌការពារឲ្យបានមាំទាំដើម្បីធានាថាពួកគាត់នឹងមិនស្ថិតនៅក្នុងភាពក្រីក្រឬក៏អំពើដែលងាយរងគ្រោះគុំសុវត្ថិនឹងខាងរដ្ឋាភិបាលយើងតើសហការដែលធ្វើបានហើយបន្តពីមើលទៅបញ្ហាគេទៅថ្មីៗណាដោយសារតោដែរគេតទៅនៅក្នុងវិការនេះតែគាត់
ពីគ្រប់ខេត្តក្រុងហ្នឹងគឺគាត់មានបើកឱកាសឲ្យមានការរៀបការទៅទៀមទៀមហើយគាត់នឹងអន្តរាគមន៍ទៀមទៀមចាហើយទន្ទឹមនឹងដែរសម្ដេចក៏មានបង្កើតជាក្រុមមេធាវីបដិជោដែលគាត់ត្រូវនឹងផ្ដល់ការគ្រប់គ្រងផ្នែកច្បាប់ទៅដល់ស្ត្រីដែលជួបប្រទះអំពើហិង្សាដែរដោយឡែកមានយន្តការបែបនេះគឺល្អប៉ុន្តែយើងសង្ឃឹមថាយើងនឹងធ្វើការជាមួយគ្នាបន្ថែមទៀតដើម្បីឲ្យយន្តការដែលគាត់ដាក់ចេញមកហ្នឹងមានប្រសិទ្ធភាពចាអាចដំណើរការទៅបានស្ត្រីដែលគាត់មានបញ្ហាគាត់អាចទទួលយកសេវានឹងបានប៉ុន្មានចាហើយវាមានភាពងាយស្រួលហើយមានទទួលបាននូវយន្តធម៌បន្ថែមបន្តិចទៀតហ្នឹងយើងខ្ញុំបានធ្វើការអភិវឌ្ឍន៍នេះដែរទៅដល់ក្រសួងយន្តធម៌ឲ្យមានការចូលរួមក្នុងរឿងហ្នឹងដែរព្រោះអីបើសិនជាថាកិច្ចការនារីគាត់បានប្រមូលករណីនឹងមកធ្វើការចងក្រងអីចឹងទៅហើយសហការជាមួយនឹងមេធាវីអីតែច្បាប់ផ្សេងអីហើយប៉ុន្តែដល់ពេលប្រព័ន្ធតឡាការក៏អាចផ្ដល់ពីយន្តធម៌បានអាហ្នឹងវាដូចជាយន្តការផ្សេងផ្សេងទៀតវាអត់មានសិទ្ធិវិធានការទេចាទៅសម្រាប់ប្រព័ន្ធសិទ្ធិនារីយើងស្អែកទៅខាងចូលខាងខាងហ្នឹងពេលខ្លួនខាងទីការទៅទីកម្មវិធីហ្នឹងតើរំពឹងអរគុណច្រើនសម្រាប់សម្រួលថ្ងៃស្អែកនេះយើងនឹងមានការជួបជុំគ្នានៅស្ថាប័នជាតិហើយយើងនឹងហែញ៉ាំអស់យើងទៅកាន់ទីស្តីការគណៈរដ្ឋមន្ត្រីដែលយើងក្នុងនោះដែរយើងក៏សង្ឃឹមថាមានក្រសួងដែលយើងក្រមនឹងដាក់ញ៉ាំទៅនោះគាត់នឹងបញ្ជូនដំណែងបងប្អូនមកទទួលញ៉ាំបងយើងនៅក្នុងនោះដែរយើងបានអញ្ជើញទៅដល់មកហើយយើងសង្ឃឹមថាក្រសួងកិច្ចការនារីនឹងគាត់នឹងបញ្ជូនតំណាងរបស់គាត់មកក្រសួងការបរទេសចា៎ហើយតំណាងពីទីស្តីការក្រសួងការងារចា៎ហើយគណៈកម្មការដោះស្រាយនឹងទុកស្កាត់នៅការជួញដូរស្ត្រីហើយនិងកុមារហើយនឹងក្រសួងមហាផ្ទៃហើយជាចុងក្រោយគឺក្រសួងយុតិធម៌ចា៎យើងសង្ឃឹមនឹងមកថាគាត់នៅចូលរួមនៅការសហការនៅក្នុងការបញ្ជូនតំណាងរបស់គាត់ដើម្បីមកទទួលញ៉ាំបងយើងនៅទីស្តីការគណៈមានសង្គមស៊ីវិលប្រមាណនឹងចូលរួមក្នុងការហែកពួនជាក់ស្ដែងចា៎មកដល់ពេលនេះគឺយើងទទួលបានការគាំទ្រផ្នែកញ៉ាំពីស្ថាប័នអង្គការពាក់ព័ន្ធហ្នឹង20ស្ថាប័នជាតិហើយហើយនៅក្នុងការចូលរួមខាងការដែលយើងរៀបចំហ្នឹងមានជាង12ដល់13ស្ថាប័នដែលយើងរៀបចំជុំគ្នាហើយយើងមានកំណត់ថាការជួបតាមកំណត់នៃការដើរក្បួនហ្នឹងពីក្រុមគណៈកម្មការដែលរៀបចំហ្នឹងចា៎បើតែហានទៅថាសុខស្រួលសុខស្រាយពលរាដល់13ចា៎យើងមានក្រុមគោលដៅតែគាត់ជាអ្នកគៀងកប្រមូលផ្ដុំសហគមន៍ហ្នឹងហើយគាត់នឹងធ្វើការចែករំលែកគ្រប់រឿងរ៉ាវទាំងអស់ដែលពាក់ព័ន្ធព្រោះយើងមានបណ្ដាញនៃការចែករំលែករបស់ពួកយើងអញ្ចឹងពួកគាត់ទទួលបានព័ត៌មានទាំងអស់ហ្នឹងខ្ញុំថា
ើយក៏ជាសំណើហើយនឹងសង្ឃឹមយ៉ាងមុតមាំថាសាលារាជធានីនឹងចូលរួមជាមួយយើងខ្ញុំដើម្បីសម្របសម្រួលឲ្យក្រុមស្ត្រីពិតអាចជួបប្រជុំដោយសន្តិវិធីហើយនឹងសង្ខេបញ្ញត្តិរបស់យើងទៅកាន់ទីស្តីការគណៈរដ្ឋមន្ត្រីតាមផែនការដែលបានព្រមព្រៀងហើយក៏សង្ឃឹមថាតំណាងក្រសួងពាក់ព័ន្ធដែលបងអូនបានលើកឡើងបាញ់មិននឹងចាត់តំណាងរបស់គាត់មករងចាំទទួលញត្តិរបស់យើងនៅថ្ងៃនោះដើម្បីបញ្ជាក់ជាសក្ខីភាពអំពីការខ្វល់ខ្វាយពីការយកចិត្តទុកដាក់ចំពោះបញ្ហារបស់ស្ត្រីហើយនឹងការបង្ហាញនៅឆន្ទៈនៅក្នុងការធ្វើការរួមគ្នាជាមួយនឹងអង្គការសង្គមស៊ីវិលផងដែរនេះគឺជាជំហានដំបូងហើយបន្តមកយើងនឹងសង្ឃឹមថានឹងមានឱកាសនៅក្នុងការជួបពិភាក្សាមានការជជែកគ្នាជាមួយនឹងក្រសួងពាក់ព័ន្ធជាបន្តទៀតចា៎ហើយខ្ញុំញ៉ាំឲ្យមកតាមនឹងពោធិ៍ចំក្រោយដល់អង្គការបាល់ថាបាល់មកដល់សង្គមហាក់ឲ្យចា៎នៅក្នុងញ៉ាំនោះគឺបន្តពីយើងបានជជែកគ្នាជាមួយក្រុមស្ត្រីដែលនៅក្នុងរបត់កូនដែរគឺយើងបានសម្រេចសម្រាញ់សម្រួលនៅបញ្ហាអតិភិបចំនួន7ដើម្បីលើកជូនក្រសួងពាក់ព័ន្ធទី1គឺថាស្ត្រីសំណពរឲ្យមានការបង្កើតសន្តិសុខគុំនិងទិរុស្ថាននៅតាមកន្លែងការងារហើយទី2គឺសំណពរឲ្យបង្កើតជំរកសមត្ថភាពសម្រាប់ស្ត្រីដែលគាត់ប្រឈមជាមួយអំពើហិង្សាដែលបង្កឡើងដោយដៃគូសាសនាឬក៏ក្នុងគ្រួសារហើយក៏សម្រាប់ស្ត្រីនឹងរងគ្រោះអង្គហ៊ុនសាពីម្ចាស់ផ្ទះដែលគាត់ធ្វើការបម្រើនៅទីនោះផងដែរហើយទី3គឺបញ្ឈប់ការបៀតបៀននឹងហិង្សាផ្លូវភេទលើស្ត្រីដែលគាត់ធ្វើការនៅសេវាកំសាន្តហើយទី4គឺបញ្ឈប់ការប្រើប្រាស់ហិង្សាលើស្ត្រីដែលជាអ្នកការពារសិទ្ធិមនុស្សគ្រប់រូបភាពចា៎ហើយទី5គឺជាសំណើជាក់លាក់ពាក់ព័ន្ធនឹងវិស័យរោងចក្រកាត់ដេរចាគឺសំណុកសំណុំពឲ្យមានកំណែតម្រង់មធ្យោបាយដឹកជញ្ជូនដែលមានសមត្ថភាពចាប្រងថ្ងៃនេះគឺពួកគាត់ប្រឈមខ្លាំងណាស់តក្កនឹងមធ្យោបាយធ្វើដំណើរហើយទី6គឺស្នើដើម្បីឲ្យមានការកែលម្អនៅលក្ខខណ្ឌការងារនិងពង្រឹងយន្តការការពារសិទ្ធិរបស់ស្ត្រីដែលជាអ្នកធ្វើការនៅតាមផ្ទះហើយទី7ដែលជាសំណពរចុងក្រោយនឹងគឺថាស្នើឲ្យរាជរដ្ឋាភិបាលពង្រឹងនៅយន្តការការពារសិទ្ធិរបស់ពលករចំណាក់ស្រុកជាពិសេសគឺពលករស្ត្រីតែម្ដងពីការកេងប្រវ័ញ្ចកម្លាំងការងារការជួញដូរមនុស្សនិងការធ្លាក់ទៅក្នុងទេសភាពសម័យទំនើបនេះចា៎ចា៎ហើយខ្ញុំមួយទៀតសំរួលខាងអង្គការបុត្រីនេះតាមមានកំពុងដាក់ចំណាប់អារម្មណ៍ចា៎ចា៎ការលើកឡើងរបស់ខ្ញុំពីខាងដើមគឺយើងសង្ឃឹមយ៉ាងមុតមាំថាក្រសួងពាក់ព័ន្ធដូចដែលនេះខ្ញុំបានរៀបរាប់ពីខាងដើមមានក្រសួងការបរទេសមានគណៈរដ្ឋមន្ត្រីក្រសួងការងារចា៎ក្រសួងយុតិធម៌ក្រសួងកិច្ចការនារីហើយនឹងក្រសួងមហាផ្ទៃហើយនឹងគណៈកម្មការទុកស្កាត់នៅការជួយដូរស្ត្រីនិងកុមារគាត់នឹងបញ្ជូនតំណាងរបស់គាត់នឹងដើម្បីមកទទួលញ៉ាំរបស់យើងហើយដោយបងនៅចំណែបានលើកឡើងអញ្ចឹងយើងមានតម្រូវការជាក់លាក់ចំនួន7ដែលយើងក្រុមនឹងដាក់ដែលហាក់យើងមិនក្រុមដាក់នៅក្នុងញ៉ាំនឹងហើយសម្រាប់ក្រុមផ្សារលំអិតនីមួយៗក្រុមផ្សារលំអិតនៃជំ
្នុង website នេះដែលយើងបានផ្សព្វផ្សាយជាសាធារណៈដើម្បីទទួលបានការគ្រប់គ្រងសាធារណៈជនទៅលើចំណុចទាំង7នេះហើយយើងក៏សង្ឃឹមដែរថាសាធារណជនក្រោយពេលដែលចូលទៅកាន់ទីមួយហើយនឹងជួយសាញនៅបញ្ហាចូលរួមនៅក្នុងការគ្រប់គ្រងនៅការដាក់ចេញនៅតម្រូវការជាក់លាក់ទាំង7នេះចា៎មានស្ថានចុងក្រោយមួយទៀតដែលខ្ញុំចង់សូមបន្ថែមដែរតម្រូវការទាំង lain ទាំង7ដែលចំណុចដែលយើងលើកឡើងមកនេះសម្រាប់ទៅបានគឺត្រូវការកម្លាំងសំខាន់មួយពីរដ្ឋាភិបាលត្រូវការគាត់ចូលរួមជាក្រសួងពាក់ព័ន្ធក្តីអាជ្ញាធរក្តីចា៎គឺយកទៅតាមប្រសាសន៍របស់សម្ដេចតទៅទៅនឹងការស្ដាប់ស្ត្រីសូមស្ដាប់ស្ត្រីដោយការបើកឱកាសឲ្យមានការជួបជុំជាមួយស្ត្រីពីរបីដងក្នុងមួយឆ្នាំយើងសាទរមែនទែនកន្លែងហ្នឹងហើយសំណូមពរជាប់ជាមួយនឹងសូមបើកឱកាសនឹងបើកសិទ្ធិសេរីភាពឲ្យស្ត្រីក្នុងការបញ្ចេញមតិចាក្នុងការជួបជុំដល់ហើយក្បួនតាមវិសាធារណៈនេះគឺជាសិទ្ធិភាពនេះចំណុចទីចំណុចគ្រឹះមូលដ្ឋានគ្រឹះដែរស្ត្រីអាចបញ្ចេញមតិយោបល់បានហើយមានសេរីភាពហើយមានគេហៅថាទំនុកចិត្តហើយមានគិតថាអ្វីដែលគាត់ចាស់ភាពកក់ក្ដៅនៅពេលដែលគាត់និយាយពីបញ្ហាហ្នឹងគឺអត់មានអារម្មណ៍ថាខ្វល់ខ្វាយបារម្ភពីសុខភាពឬក៏អារម្មណ៍ថាទទួលការគម្រាមកំហែងអីទាំងអស់ចា៎ចា៎ឥឡូវដោយសារតែយើងអស់ពេលវេលាបើសិនជាមានសំណួរក្នុងការប្រតិកម្មនឹងទទួលសំណួរចុងក្រោយពីសំណួរចា៎អញ្ចឹងយើងបើសិនជាអស់សំណួរមានខ្ញុំទាំងអស់គ្នានេះក៏សូមទទួលទី1ខ្ញុំឈ្មោះគុំទេផលីនជាប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារសេវាកម្មកម្ពុជាចាជំរាបសួរពីខ្ញុំបុនរចនាជានាយិកាអង្គការក្លាហានចាអង្គការក្លាហានគឺជាអង្គការស្ត្រីនិយមដែលធ្វើការផ្ដោតទៅលើការដោះស្រាយបញ្ហារបស់ស្ត្រីជាពិសេសគឺព្យាយាមដើម្បីលុបបំបាត់នៅក្នុងកម្រិតដែលរដ្ឋបတ်ទៅលើសិទ្ធិសេរីភាពរបស់ស្ត្រីជាពិសេសសិទ្ធិក្នុងការជ្រើសរើសនិងការគ្រប់គ្រងនិងប្រើប្រាស់រាងកាយរបស់គាត់ចាសមកគុំចាសូមជម្រាបសួរជាថ្មីម្ដងទៀតទីខ្ញុំឈ្មោះកែវចន្ទរាជាអគ្គលេខាធិការនៃសម្ព័ន្ធសហគមន៍កសិករកម្ពុជាហៅកាត់ថា CCLC ហើយយើងជាប្រភេទនៃអង្គការសមាជិកភាពដែលធ្វើការងារជាមួយនឹងកសិករខ្នាតតូចនៅតាមមូលដ្ឋាននៅក្នុងខេត្តចំនួន9ចា៎ច្រើនចា៎ខ្ញុំសួរនៅចុងក្រោយចា៎នេះខ្ញុំឈ្មោះអ៊ូសុភារីមកពីអង្គការ ANA ចា៎នេះខ្ញុំជាអ្នកសម្ភារៈជំនាញការអង្គការ ANA ហើយនៅអង្គការ ANA យើងធ្វើកម្មវិធីនិងយុទ្ធនាការសមត្ថភាពទីក្រុងសមត្ថត្រីហើយយុទ្ធនាការនោះគឺធ្វើដើម្បីលុបបំបាត់អំពើហិង្សាលើស្ត្រីហើយយើងបណ្ដោតជាពិសេសទៅលើស្ត្រីដែលគាត់នៅសេវាកម្មសាស្ត្រីកម្មកររោងចក្រកាត់ដេរស្ត្រីអ្នកប្រកបរបរផលិតភាពអ្នកឆ្លងភេទដូចគ្នាចា៎